បាត់នេះចុះខ្ញុំនាំភីងអានតើវាមានប័ណ្ណពិសាររករឿងឡោះឡោះអញ្ចឹងពួកយើងទៅពួកយើងទៅពីរនាក់ខ្ញុំទៅជាមួយសិលាអាចទៅប្រាប់ប្រធានជិនមួយនេះអីលោកតើភីងអានគ្មានសត្រូវជើងឯងគ្មានសត្រូវជើងឯងគ្មានសត្រូវបែបនេះមិនបានទេពួកយើងចែកផ្លែគ្នាដល់ខ្ញុំតាក់ខ្នោះលោកតាខាននេះបានប្រយ័ត្នផងណាលោកក៏ដូចគ្នាភីងអានទៅគ្មានសត្រូវជើងឯងក្រាស់រំជួយដីហើយខ្ញុំគឺខ្លាចពេលមេឃធ្លាក់ភ្លៀងផ្គររន្ទះនៅក្នុងបន្ទប់ងងឹតណាស់ប្រធានជីនប្រធានជីនប្រធានជីនតាមរីតេជើងឯងនឹងមានសត្រូវបាត់ខ្លួនហើយគ្រូពង្វឹកស៊ីនិងលីស៊ីពួកគេទៅពីកំពុងតាមរកចាំខ្ញុំទៅរកឯងទៅរកពួកគេសិនទៅបាទピニョン Nhưng mà này thế ខ្ញុំមកហើយខ្ញុំខ្លាចអីមានត្រូវរបួសដែរទេមិនអីទេត្រូវចាំងបន្តិចខ្ញុំបិញនាងទៅវិញBecause I love you, I miss you, I need you. 追光的人总会在某刻停留，拥抱着心跳依旧，一直守候在你的背后，是我被你照亮的。李克朗，别呀。
ជ្រប់ឃ្លៀងសិនតើដាក់ខ្ញុំចុះតេះអូយមិនអីទេមិនអីទេប្រះជាមិននេះក្រិចឆាយអើបងនាងសាមហើយគេឲ្យខ្ញុំសិនទេធ្វើជាគ្រូបង្ឹកម្នាក់ចំណេះដឹងសមត្ថភាពបន្តិចក៏គ្មានបើមិនមែនខ្ញុំទៅបន្ទប់របស់នាងរនាមឃើញខ្ញុំក៏មិនដឹងថានាងរត់មកលើភ្នំធ្លាក់ភ្លៀងខ្លាំងយ៉ាងនេះយប់ជ្រៅទៀតនាងមិនដឹងថាមានគ្រូថ្នាក់ទេចេះឡើងភ្នំទៅកើតប្រតែខ្ញុំជាគ្រូបង្ឹកដូច្នេះតែត្រូវតែឡើងភ្នំគ្មានសត្រានឹងជើងឯងតែជាឆ្កែដែលមិនទទួលការប្រខាត់ចាប់នោះទេបងតើខ្ញុំធ្លាប់និយាយថាឆ្កែគឺជាដៃគូរបស់អ្នកបងវ៉ាក់ទោះជាខ្ញុំខ្លាចយ៉ាងណាខ្ញុំក៏មិនអាចទុកឆ្កែចាំរវល់ដូច្នេះខ្ញុំត្រូវតែរកពួកវាឃើញនេះជាទូនាទីរបស់ខ្ញុំខ្ញុំដឹងថានាងគឺជាគ្រូបង្វឹកដ៏ល្អម្នាក់ប៉ុន្តែខ្ញុំបារម្ភពីនាងថ្ងៃក្រោយមិនអាចធ្វើតាមចិត្តខ្លួនឯងនោះទេត្រូវរៀបការប្រាប់ខ្ញុំជាមុនខ្ញុំអនុញ្ញាតហើយទើបអាចធ្វើយ៉ាសាលោកប្រធានត្រូវហើយលោកមីនីថាតែបន្តស្នាក់នៅរកខ្ញុំមានរឿងអីទៅខ្ញុំតរនាងព្រោះចង់ឲ្យរបស់នេះទៅនាងនាងមិនមែនប្រាប់ថានាងខ្លាចរន្ទះខ្លាចមេឃខ្មៅអញ្ចឹងថ្ងៃក្រោយពេលរន្ទះបើកវាទៅចិត្តគ្នាបន្តិចបែបនេះតាំងពីអ្នកសត្វតែកក់ក្ដាញ់មិនដឹងថាជើងឯងដឹងគ្មានសត្រូវត្រឡប់ទៅវិញហើយណាចាំភ្លៀងរាំងបន្តិចពួកយើងត្រកមកម្ដងទៀតទូចិត្តចុះឆ្កែរុករកជួយសង្គ្រោះមិនអាចចាក់ចេញពីគ្រួងបាក់នោះទេអ្វីដែលតកាបកហាត់របស់ពួកវាមិនទាន់បញ្ចប់ប៉ុន្តែពួកវាគឺពីដើមមិនងាយនឹងបំភ្លេចក្លិនម្ចាស់វានោះទេទោះបីជាទៅដល់ទីណាក៏ដោយលោកក៏ធ្លាប់បានដែរពេលនោះឈូហ្វឹងលោកកណ្ដឹងនឹងជួយហ្វឹងហាមែនទេខ្ញុំដឹងថាលោកដំណំរំដោះគ្រឿងជួយហ្វឹងណាចាំថ្ងៃណាពេលលោកចង់និយាយចាំនិយាយចុះសង្ឃឹមថាលោកដល់ពេលនោះក៏អាចបោះចំហចិត្តចំពោះខ្ញុំក៏ដូចជាខ្ញុំខ្លាចរន្ទះអញ្ចឹង
លោកដាត់បំភ្លឺចង្កៀងមុននេះឲ្យខ្ញុំខ្ញុំសង្ឃឹមថាខ្ញុំក៏អាចដាត់បំភ្លឺចង្កៀងក្នុងចិត្តរបស់លោកនោះឲ្យលោកដូចគ្នាដែរមើលទៅភ្លៀងចង់រៀងហើយមកវិញហើយជើងឯងអុយស៊ីឡាយមកវិញហើយណាអត់ត្រូវខ្ញុំទូរស័ព្ទប្រាប់ប្រធានជិនសិនលឿនជីហ្វឹងមកវ៉ាអូអូហ៊ឹមអូឈីហ្វឹងតាយើងហ្ឡូហ្ឡូប្រធានជិនលីស៊ីនឹងជើងឯងគ្មានសិទ្ធិទៅមកវិញហើយខ្ញុំដឹងហើយខ្ញុំនៅជាមួយស៊ីឡាយបាទអញ្ចឹងខ្ញុំបត់សិនហើយណាបាទគាត់នៅជាមួយស៊ីឡាយឡោះនោះជាការល្អញ៉ាឡានស៊ីឡាយអ
្រូពេទ្យចាំមិនហើយជឿមិនទៅទឹកភ្លៀងនាងប្រហែលជាក្តៅខ្លួននៅមានជើងរបស់នាងធីរ៉ូរបួសអូអញ្ចឹងចេញទៅវត្តកម្ដៅខ្លួនចេះបន្តមកថតកាមេរ៉ាស្មីអេងឡធ្វើចំិតប្រុសរបស់នាងលោកក៏ល្អល្អពេកហើយធ្វើចំិតស្រីរបស់លោកប៉ັດជាមានសុភមង្គលមិនមែនមិត្តប្រកគឺជាគូដណ្ដឹងណែអរគុណអីចំណាំទីប៉ែនគុណដឹងនាងជូនមកគុណដឹងឯងគុណដឹងនាងបច្ចុប្បន្នចាត់កំដោះនាងជួយសរុំពេញមកប្រឹកហើយដៃម្លែងរហូតមិនមែនថាខ្ញុំម្លែងទេតែអ្នកខ្លះចាប់ដៃខ្ញុំជាប់ម្លែងមិនបានទទួលស្គាល់រឿងលោកជាកូនដណ្ដឹងរបស់ខ្ញុំពេលនេះគ្មានស្ថានភាពបាក់ឆ្អឹងក្រាន់តែជើងមិនតាន់បាត់ហានទាំងស្រុងការបង្ហាញស្ថានភាពគឺរលាកខ្ពស់កម្ដៅបានថយចុះថ្ងៃស្អែកត្រូវពិនិត្យហើយថ្ងៃនេះស្នាក់នៅមន្ទីរពេទ្យនៅពេទ្យទេមិនបានទេខ្ញុំបែបនេះអាចខកខានការវឹកហាត់ខ្ញុំទៅធ្វើបែបបត់ស្នាក់នៅឯនេះបានចាឈីមអកូននេះខ្ញុំឃើញនាងមើលយកចិត្តទុកដាក់ពេកខ្ញុំចង់រំខាននាងពិនិត្យមុខរបួសឡើងវិញតាមដាច់ទេមកតាមខ្ញុំក្រាបចុះតែហ៎ពិនិត្យមុខរបួសលោកធ្វើអីហ្នឹងអមិនមែនទេនាងមកមិនប្រាប់មុននាងចង់មកកទីខោគេខ្ញុំមិនរបស់ឲ្យលោកមិនស្រាត់ខោឲ្យខ្ញុំមើលយ៉ាងម៉េចទេរបស់បានជាសះទាំងស្រុងហើយឆ្នាំក៏បានចាក់រួចហើយដែរថ្ងៃក្រោយមិនបាច់មកទៀតទេនោះមិនបានទេនេះជាមន្ទីរពេទ្យក្នុងតំបន់ពួកយើងបើខ្ញុំមានរបស់នោះត្រូវមើលជំងឺអីនោះគឺនៅតែម្ដងនាងអញ្ចឹងលោកស្រុកបច្ចាំងThank you.
ម្យ៉ាងទៀតនោះនាងមិនមែនត្រូវមើលដៃគូរបស់នាងមើលគូសកលរបស់នាងឲ្យបានច្រើនទេលោកបាត់មកតែលោកហ្វាំងជីលោកគូតែតែមើលផ្នែកសរសៃប្រសាទហើយណាអុយតញ៉ាំបាយទេគ្រូប៉ាត់ចាំងខ្ញុំមិនទៅទេពួកអញទៅចាស់ម៉ោង2វាកាត់មួយទៀតបានអញ្ចឹងខ្ញុំទៅសិនហើយនាងមិនញ៉ាំបាយមិនបានទេណាមនុស្សគឺជាដែកបានជាដែកថែបនាងមិនញ៉ាំមកពេលគឺច្បាស់ជាដួលមិនខានទេត្រូវថែសុខភាពខ្លួនឯងណាមានតែតងអីជាមួយលោកទេនេះខ្ញុំមិនមែនកំពុងយកចិត្តទុកដាក់នាងទេហាត់អីត្រូវយកចិត្តទុកដាក់នឹងខ្ញុំនោះខ្ញុំក៏មិនដឹងដែរតែខ្ញុំយកចិត្តទុកដាក់ជាមួយនឹងនាងខ្ញុំយល់ថាត្បិតតែនាងត្រជាក់ក៏ឆ្នាស់ប៉ុន្តែការពិតនៅក្នុងចិត្តរបស់នាងលោកហ្វាំងឈីលោកធ្វើឲ្យបានច្បាស់ខ្ញុំនឹងលោកក្រាន់តែតំណែងតំណងគ្រូប៉ែតនិងអ្នកជំងឺចេញពីទ្វារធំមន្ទីរប៉ែតនេះទៅពួកយើងមិនស្គាល់គ្នាអីបន្តិចទេរំខានលោកឈប់យកចិត្តទុកដាក់នឹងខ្ញុំទេខ្ញុំមិនត្រូវកាត់ទេស្ដាប់យល់ហើយណាពេលនោះក៏អាចបាក់ចំហោះចិនចំពោះខ្ញុំអឡូឡូខ្ញុំទៅភ្លាមខ្ញុំលឺហាន់ហ្វាន់ថានាងស្នាក់នៅមន្ទីរពេទ្យល្អមិនតិចហើយណាល្អច្រើនហើយគេវិញរបស់លេជីនេះឃ្លាតពីទីនេះឆ្ងាយណាស់ត្រូវបាក់បានតាមមកពីម៉ោងចាំបាននេះជារបស់នាងចូលចិត្តញ៉ាំបំផុតឲ្យតែនាងចូលចិត្តឆ្ងាយប៉ុណ្ណាក៏ខ្ញុំអាចយកមកជូននាងដែរលោកប៉ាត់ជាល្អអេលោកណាចាំបានទេពីក្មេងខ្ញុំតែនាំលោកកិច្ចរៀនជាឡានក្រុងជាងមួយម៉ោងក៏ដើម្បីញ៉ាំមួយនេះប្រកាសជាចាំបានហើយខ្ញុំនៅរៀនគឺផ្លោះចិញ្ចាំងតាមនាងរហូតនៅពីក្មេងល្អណាស់គ្មានការព្រួយបារម្ភមិនដូចជាពេលនេះចង់ចេញពីផ្ទះក៏ចេញមិនបានលោកបងហូលោកបងកំដៅខ្ញុំកិច្ចម្ដងទៀតតែគេលេងនៅបឋមយិកាតៃណៃតៃណៃនៅទីស
ស្ថានភាពអីហ្នឹងប្រធានជិនលឿនយ៉ាងនេះក៏មានសត្រូវស្នេហាហើយ